ចាថ្ងៃហ្នឹងខ្ញុំមកបុកកាពឹសជាមួយសណ្តែកគួរហើយនិងអំពិលខ្ចីបងប្អូនចាឆ្ងាញ់ណាបងប្អូនចាបុកកាពឹសនេះបងប្អូនខ្ញុំមិនសាធ្វើហូបតែដោយសារវា មានរសជាតិឆ្ងាញ់ប្រៃជូរអែមហឹរអញ្ចឹងណាចាបើយើងមានជាក់ជាក់ទៀតអាហ្នឹងរត់ទៅឆ្ងាញ់ត្រូវខ្នួចគ្នាហ្មងចាអ្នកដែលអត់តន់បងប្អូនណាដែលអត់តន់បានធ្វើបុកកាពឹសហូបអាចសាកធ្វើហូបបានណាចាវិធីធ្វើងាយងាយបងប្អូនយើងគ្រាន់តែមានសណ្តែកគួរចាមើមខ្ទឹមក្រហមមើមខ្ទឹមយើងធម្មតាហ្នឹងចាមើមខ្ទឹមសយើងហ្នឹងបងប្អូនចាហើយមុនទៅធ្វើហ្នឹងយើងយកមើមខ្ទឹមសយើងហ្នឹងម្ទេសហើយនឹងពណ៌ខ្ចីយើងយកទៅបុកលាយបញ្ចូលគ្នាហើយបានយើងបុកសណ្តែកគួរចាបុកសណ្តែកគួររៀងម៉ត់ហើយយើងញ៉ាំកាពឹសហ្នឹងជាមួយអឺជាមួយអំពិលខ្ចីដោយសារយើងបុកអំពិលខ្ចីម៉ត់ហើយចាំយើងញ៉ាំកាពឹសជាមួយណាបងប្អូនកុំឲ្យវាបែកសាច់កាពឹសអញ្ចឹងយើងគ្រាន់ច្រឡូកច្រឡូកទៅមិនបាច់បុកទេកាលណាយើងបុកយើងបែកសាច់កាពឹសអញ្ចឹងណាបងប្អូន។